សូមជម្រាបសួរបាទសម្រាប់ថ្ងៃនេះយើងមានមេរៀនថ្មីតោះទៅរៀនទាំងអស់គ្នាផ្លូវណានាំទៅ How do I get to ខ្ញុំត្រូវការលុយថែម I need more money ខ្ញុំត្រូវទៅធនាគារ I need to go to the bank ខ្ញុំត្រូវដូរលុយ I need to exchange money ខ្ញុំចង់ត្រឡប់ទៅផ្ទះវិញ I want to go home ខ្ញុំចង់ I want to ខ្ញុំចង់បាន I want ខ្ញុំយល់ I understand ខ្ញុំមិនយល់ទេ I don't understand ខ្ញុំមិនដឹងទេ I don't know ខ្ញុំជឿ I believe ខ្ញុំគិតអញ្ចឹងដែរ I think so ខ្ញុំមិនជឿទេ I don't believe ខ្ញុំដឹងច្បាស់ I'm sure ខ្ញុំមិនទៀងទេ I'm not sure ខ្ញុំថាលេង I'm joking ធ្វើបានល្អណាស់អរគុណសូមជម្រាបលា